បាទសូមគោរពនិងជម្រាបសួរដល់ទស្សនិកជនទាំងអស់ដែលកំពុងតែតាមដានទស្សនាការ live វីដេអូរបស់ខ្ញុំនៅក្នុង page ខ្មែរ e-book បាទអញ្ចឹងថ្ងៃនេះសូមទស្សនិកជនតាមដានជាមួយនឹងខ្ញុំនៅទេសភាពមួយចំនួនបាទនៅជុំវិញប្រទេសកម្ពុជាទីនេះគឺទីក្រុងអ្នកនេសាទបាទបាទទីក្រុងនេះអឺគួរឲ្យចាប់អារម្មណ៍មែនទែនបាទសម្រាប់ពុកម៉ែបងប្អូនលោកលោកស្រីនិងកញ្ញានិងទស្សនិកជនទាំងអស់ជាពិសេសសម្រាប់ភ្ញៀវទេសចរជាតិនិងអន្តរជាតិបាទគួរឲ្យចាប់អារម្មណ៍និងចាប់ចិត្តទស្សនាមែនទែនជាពិសេសពេលនេះអឺនៅទីនេះយើងអឺថ្ងៃរសៀលបាទថ្ងៃរសៀលចិត្តលេខបាទថ្ងៃលេខអីថ្ងៃលេខអីថ្ងៃលេខអីតែទេសភាពស្អាតណាស់បាទអញ្ចឹងអូយលុយមែនទែនលុយមែនទែនសម្រាប់ទស្សនិកជនទាំងអស់ភ្ញៀវជាតិនិងភ្ញៀវអន្តរជាតិដែលយើងមកទស្សនានៅទីនេះសប្បាយមែនទែនអូលុយមែនទែននេះជិះទូកលេងយើងជិះទូកលេងតាមសមុទ្របាទជិះទូកតាមព្រៃបាទយើងបត់បែនតាមស្ទឹងអញ្ចឹងទៅតាមស្នេហ៍សមុទ្រហើយតាមព្រៃតាមព្រៃកងកាងអញ្ចឹងទៅហើយនៅលើទូកយើងមានអីញ៉ាំសប្បាយមែនទែនហ្មងបាទអញ្ចឹងខ្ញុំនឹងជូនទស្សនីយភាពនេះជូនពុកម៉ែបងប្អូនបន្តិចទៀតយើងមើលថាសប្បាយមែនទែនបាទបើសិនជាមិត្តភក្តិប្រិមិត្តទស្សនិកជនទាំងអស់ចង់មកកំសាន្តនៅទីនេះតាក់ទងមកខ្ញុំបាទបានតាមរយៈលេខទូរស័ព្ទដែលមាននៅលើអេក្រង់ស្រាប់បាទខ្ញុំនឹងជូនមិត្តភ័ក្តិមកលេងនៅទីនេះឲ្យបានសប្បាយហើយធានាថាអស់លុយតិចបាទអស់លុយតិចជាងទៅលេងនៅថៃជាងទៅលេងនៅចិននៅសិង្ហបុរីនៅបារាំងនៅអីអូលុយអស់លុយមែនតែនមកមកទីនេះសន្តាគារក៏មិនអស់លុយច្រើនញ៉ាំអាហារសុទ្ធតែអាហារធម្មជាតិអាហារសមុទ្របានជិះទូកដើរលេងកំសាន្តនេះតាមស្ទឹងនេះអូសបាយទីក្រុងអ្នកនេសាទអូបត់បែនលុយសបាយជិះទូកលេងបាទលុយមកលុយមែនទែនតោះមិត្តភក្តិទាំងអស់គ្នាចង់មកកំសាន្តនៅទីនេះតាក់ទងមកខ្ញុំបាទតាមរយៈលេខទូរស័ព្ទដែលមានលេខនៅលើអេក្រង់ស្រាប់អូខេសបាយអូយលុយមែនតើតោះបែគេមើលខាងនេះបន្តិចអើណែចាំមកផ្លែណានេះយេអើមើលលុយយេលុយហ៎អូខេចង់មកលេងទីនេះខ្ញុំជូនមកបានតោះមកទាំងអស់គ្នាមកទាំងអស់គ្នានេះអូខេលុយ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 អូអេមនេះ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 សបាយណាស់លុយអូខេសូមជួយแชร์មួយសូមជួយ like មួយបាយបាយអូទឹកជោនេះប៉ណ្ណេះទឹកជោមកជីទុកទៅលេងមែនទេល្ងឹតបាត់ហើយមើលអីឃើញផងចាំខ្ញុំហៅមិត្តភក្តិខ្ញុំមកលេងម្ដង50នាក់ជិះទូកនេះទូកដើរលេងបាន50នាទីទូកពីរនឹងម៉ម
បាទសបាយមានទឹកសមុទ្រជិះទូកជុំវិញព្រៃលិចទឹកបាទជិះទូកជុំវិញព្រៃលិចទឹកយ៉ាងសប្បាយលយមែនតើនេះទូកធំធំនេះមើលទៅនេះទេសភាពពេលថ្ងៃលិចលយណាជុំវិញបាទលយណានៅផ្ទះនៅសងខាងបាទមានន័យថាទន្លេហ្នឹងទូចទេប៉ុន្តែមានផ្ទះនៅសងខាងទន្លេអមសងខាងអញ្ចឹងនេះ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 លយនេះអមសងខាងអញ្ចឹងហ่ะហើយមានទូកជាច្រើនទូករាប់រយគ្រឿងនៅជុំវិញលយលយមែនតែនលយមែនតែនពិតជាលយណាស់បាទពិនប្រាក់បងប្អូនអាចខ្ញុំជួយមកលេងអស់លុយតិចសប្បាយសប្បាយបាទมันអាចបំភ្លេចបាននៅក្នុងមួយជីវិតអូលយមែនតែនអរគុណច្រើនសម្រាប់ការទស្សនា